បាទសូមគោរពជំរាបសួរដោយសួស្តីបងប្អូនអរគ្នាខ្ញុំជួបខ្ញុំបាទធាងសុចិត្រាយុវជនបណិចរសាស្ត្រថ្មីម្ដងទៀតហើយជាមួយវីដេអូថ្មីថ្ងៃនេះហើយវីដេអូថ្មីរបស់ខ្ញុំថ្ងៃនេះគឺខ្ញុំបាទនាំអារម្មណ៍បងប្អូនអរគ្នាមកទស្សនាកម្សាន្តអំពីទស្សនភាពក៏ដូចជាទេសភាពនៅរមណីយដ្ឋានទេសចរធម្មជាតិគៀនស្វាយជាពិសេសជាមួយនឹងប្លង់ទេសភាពដ៏ស្រស់ស្អាតពីលើអាកាសអូខេសូមរីករាយទស្សនាវីដេអូនេះទាំងអស់គ្នាអរគុណបងប្អូនអរគ្នាតោះតលេងគៀនស្វាយពេលលើកពាក្យថាតោះតលេងគៀនស្វាយបងប្អូនប្រកាសណាស់ជានឹកភ្នែកទៅដល់រមណីយដ្ឋានទេសចរធម្មជាតិមួយកន្លែងដែលមានឈ្មោះថាគៀនស្វាយដែលជាទីកន្លែងដ៏ល្បីល្បាញមួយសម្រាប់បងប្អូនជាពលរដ្ឋក៏ជាយុវវ័យទៅសម្រាប់លំហែកាយដើម្បីធ្វើដំណើរទៅកំសាន្តទីនោះបងប្អូនត្រូវចំណាយពេលប្រហែលជា35នាទីដែលមានចម្ងាយផ្លូវ18គីឡូម៉ែត្រគិតចាប់ពីកំពង់មូលវត្តភ្នំពេលបងប្អូនធ្វើដំណើរមកដល់អង្គរគីឡូម៉ែត្រលេខ19បងប្អូននឹងឃើញផ្លូវលំមួយនៅឆ្វេងដៃដែលមានប្លង់ពីបញ្ជាក់ថាវត្តគៀនស្វាយក្រៅបងប្អូនបត់ឆ្វេងមកតាមផ្លូវលំនេះរួចបន្តដំណើរទៅត្រង់រហូតដើម្បីទៅដល់រមណីយដ្ឋានគៀនស្វាយពេលទៅដល់រមណីយដ្ឋានបងប្អូនអាចរកទីតាំងដើម្បីចតរថយន្តឬម៉ូតូដែលមានផ្ញើស្រាប់ហើយក៏មានបងប្អូនជាពលរដ្ឋមកសួរនាំបងប្អូនដើម្បីតាក់ទាញបងប្អូនទៅញ៉ាំអាហារនៅទីតាំងរបស់គាត់ផ្ទាល់តែម្ដងប៉ុន្តែបងប្អូនអាចមានជំរឿនដល់ភាសាមួយទៀតគឺបងប្អូនអាចដើររកទិញចំណីអាហារដែលបងប្អូនចូលចិត្តបាននៅក្នុងផ្សារនៃរមណីយដ្ឋានគៀនស្វាយនេះបាទចង់បញ្ជាក់បងប្អូនថាថ្ងៃនេះខ្ញុំបានមកកំសាន្តជាមួយនឹង idol ដ៏ស្រស់ស្អាតរបស់យើងគឺកញ្ញាគង់មូណាជាសិកានិងក្រុមគ្រួសាររបស់គាត់ខ្ញុំមកដោយសារតែខ្ញុំជាកូនសិស្សរបស់លោកគ្រូដែលជាឪពុករបស់គាត់អូខេឥឡូវសូមវិលត្រឡប់មកនិយាយអំពីរមណីយដ្ឋានទេសចរធម្មជាតិរបស់យើងវិញហើយនេះគឺជាម្ហូបដែលមានលក់នៅក្នុងរមណីយដ្ឋានទេសចរធម្មជាតិគៀនស្វាយដែលមានជាម្ហូបចម្អិនស្រាប់ៗថ្មីឈ្ងុយខ្លាំងមែនទែនដែលមានដូចជាមាន់អាំងមាន់ដុតត្រីអាំងបង្កងកង្កែបអាំងកង្កែបបោកប្រហិតចៀនប្រហុកដុតខ្យងស្ងោរឥឡូវនេះ idol របស់យើងបងប្អូនស្រីគាត់សូមភ្លក់រសជាតិខ្យងស្ងោរសិនមុននឹងគាត់ទិញបើឆ្ងាញ់បានទិញអត់ឆ្ងាញ់អត់ទិញដែរបាទហើយឥឡូវនេះគឺ idol របស់យើងកំពុងតែចង់ទិញរបស់តែមនុស្សស្រីចូលចិត្តញ៉ាំបំផុតគឺគ្រឿងម្ជូរតែនៅទីនេះមានគ្រឿងម្ជូរគ្រប់មុខមែនទែនដែលមានដូចជាស្វាយខ្ចីស្វាយត្រាំម្កាក់តបែកទឹកព្រាដេញកន្ទួតអំបិលខ្ចីអំបិលទុំហើយជាពិសេសនៅនេះគឺមានអំបិលចលក់នោះគឺគ្រប់មុខច្រើនមែនទែនញាក់សាច់មកបងប្អូនអូខេបន្ទាប់ពីទិញម្ជូររួចហើយឥឡូវនេះ idol របស់យើងកំពុងតែរកទិញនំណែកដែលជានំបង្អែមបែបខ្មែរហើយបន្ទាប់មកក៏មកទិញភេសជ្ជៈមួយចំនួននិងគាត់ក៏មកទិញជាប្រភេទបង្អែមការ៉េមដែលមានលក់នៅក្នុងរមណីយដ្ឋានទេសចរធម្មជាតិគៀនស្វាយនេះអូខេឥឡូវនេះក្មេងៗគាត់ទាសុំញ៉ាំនំទឹកកកនេះដែលគេឲ្យមកគឺហុយផ្សែងជុកមែនទែនហើយគេមើលពួកគាត់បញ្ចេញសមត្ថភាពដោយញ៉ាំនំនេះហុយតាមមាត់ហើយនិងតាមច្រមុះបាទបន្ទាប់ពីដើរទិញម្ហូបអាហារនំនែកនិងភេសជ្ជៈរួចរាល់ហើយពួកខ្ញុំកំពុងធ្វើដំណើរទៅកាន់ទីតាំងកញ្ចុះប្រប់មាត់ទឹកដើម្បីធ្វើការជួលអង្គុយសម្រាប់លេងលំហែកាយនៅជាប់នឹងទីតាំងផ្សារឬក៏បងប្អូនក៏អាចទៅទីតាំងកញ្ចុះផ្សេងៗទៀតដែលនៅឯក្រោយម្ខាងបានបាទសូមបងប្អូនអរគ្នារីករាយទស្សនាទេសភាពដ៏ស្រស់ស្អាតនិងរីករាយចូលរួមពិសាអាហារថ្ងៃថ្នាំជាមួយយើងខ្ញុំទាំងអស់គ្នានារមណីយដ្ឋានទេសចរធម្មជាតិគៀនស្វាយខេត្តកណ្ដាលបាទបងប្អូនអរគ្នាខ្ញុំបាទសូមបង្ហាញជូនបងប្អូនអរគ្នានៅទីតាំងមួយកន្លែងដែលបានរៀបចំកែច្នៃកន្លែងកញ្ចក់អង្គុយលំហែកាយមួយកន្លែងដែលម្ចាស់ទីតាំងក៏បានរៀបចំមានភាពស្រស់ស្អាតទាក់ភ្នែកខ្លាំងមែនទែនឥឡូវនេះខ្ញុំបាទនឹងបង្ហាញជូនបងប្អូនអរគ្នាអំពីទស្សនភាពក៏ដូចជាទេសភាពពីលើអាកាសនៅក្នុងរមណីយដ្ឋានទេសចរធម្មជាតិគៀនស្វាយខេត្តកណ្ដាលនេះតែម្ដងសូមអរគុណ